នៅពេលរដូវប្រមូលផលច្រូតកាត់ស្រូវបានឈានមកដល់នោះប្រជាកសិករកម្ពុជាភាគច្រើនរស់នៅតាមទីជនបទតែងតែនិយមដាល់អំបុកជាពិសេសនោះគឺស្របពេលដែលប្រទេសកម្ពុជាប្រមូលព្រះរាជពិធីបុណ្យអំទូកបណ្ដែតប្រទីបអកអំបុកនិងសំពះព្រះខែអំបុកជាចំណីអាហារប្រពៃណីរបស់ខ្មែរមួយប្រភេទដែលធ្វើឡើងពីប្រភេទស្រូវថ្មីនិងប្រភេទស្រូវដីទៀតតាមចំណង់ចំណូលចិត្តរបស់អ្នកពិសាបរតភិជាច្រើនបាននិយមជ្រើសយកប្រភេទស្រូវថ្មីមកដាល់ធ្វើជាអំបុកពីព្រោះប្រភេទស្រូវថ្មីនេះអាចធ្វើឲ្យអំបុកមានក្លិនក្រអូបឈ្ងុយគួរឲ្យចង់ពិសាក្រៅពីប្រភេទស្រូវថ្មីគេក៏អាចយកប្រភេទស្រូវដំណើបស្រូវខ្សាយផងដែរប៉ុន្តែជាធម្មតាគេប្រើតែស្រូវដំណើបជាងស្រូវខ្សាយព្រោះស្រូវដំណើបអាចធ្វើឲ្យអំបុកស្អិតល្អការធ្វើអំបុកយើងត្រូវមានខ្ទះលីងស្រូវឈើសម្រាប់លីងស្រូវអង្រែឈើសំប៉ែតសម្រាប់កោះអំបុកកុំឲ្យស្អិតជាប់គ្នានៅក្នុងត្បាល់ល្អីសម្រាប់ដាក់អំបុកនិងចង្អេរសម្រាប់អំរែកអំបុកដែលបុករួចជាដើមដើម្បីធ្វើអំបុកយើងត្រូវមានមនុស្សចំនួន3នាក់យ៉ាងតិចរួមមានអ្នកលីងស្រូវអ្នកបុកនិងអ្នកឈៀសស្រូវជាដើមក្រោយមកទៀតយើងត្រូវយកស្រូវទៅដាក់នៅក្នុងខ្ទះដុតកម្ដៅលីងឲ្យខ្លាយជាលាជល្មមដាល់ហើយយកស្រូវដែលបានលីងរួចនោះទៅដាក់នៅក្នុងត្បាល់ជន់និងត្បាល់បុកដើម្បីបុកលុះត្រាតែសំប៉ែតខ្ចាត់សម្បកស្រូវចេញទើបយកទៅដាក់នៅក្នុងចង្អេរដើម្បីអុំយកអង្កាមនិងកន្ទក់ចេញឲ្យអស់បច្ចុប្បន្នការធ្វើអំបុកខុសប្លែកពីមុនដោយសារតែឧបករណ៍ទំនើបធ្វើឲ្យការផលិតអំបុកបានច្រើនជាងមុនជាក់ស្ដែងលោកហ៊ឿនហេងរស់នៅខុំជ្រៃស្រុកមោងរិស័យបានឲ្យដឹងថាគ្រួសាររបស់គាត់ក្រៅពីធ្វើស្រែនិងឡើងត្នោតគឺប្រកបរបរដាល់អំបុកលក់ជាង25ឆ្នាំមកហើយដើម្បីរកចំណូលបន្ថែមផ្គត់ផ្គង់គ្រួសារដោយពីមុនដាល់អំបុកដោយដៃបន្ទាប់មកដាល់ដោយប្រើក្បឿងឬជាន់នឹងជើងតែក្រោយមកទៀតវិវត្តដោយប្រើម៉ាស៊ីនបុករេត្បាល់យើងបុរាណណាហ្នឹងហើយហើយដល់បន្តមកទៀតមកយើងធ្វើក្ដឿងឆ្នៃដូចក្ដឿងជាន់អង្គរដែរប៉ុន្តែវានៅតែវាហត់ដដែលហត់ហើយក៏វាបានជាន់ជើងហត់ដដែលប៉ុន្តែវាអត់កម្លាំងដល់តែឃើញឆ្នៃមកខ្ញុំធ្វើទៅជាម៉ាស៊ីននេះស្រួលហើយយើងអាចចំណេញបានថវិកាក៏គួរសមក្នុងលក្ខណៈគ្រួសារបុកដៃមួយថ្ងៃយើងអាចបានតែបើគិតទៅជាកំប៉ុងវិញមួយសម័យហ្នឹងគេលក់កំប៉ុងអូនបាន150កំប៉ុងក្នុងមួយថ្ងៃហើយដល់លវិលមួយជាន់នឹងជើងមួយថ្ងៃអាចបានដល់200កំប៉ុងនិង250ហើយដល់មកឥឡូវនេះខ្ញុំនាំកូនចៅឆ្នៃដាក់ធ្វើចេះទៅវាអាចដល់បាន400កំប៉ុងបើគិតទៅជាកំប៉ុងអាច400កំប៉ុងបើគិតទៅជាគីឡូអាចបានដល់40គីឡូលោកហឿងហេងបានបន្ថែមថាអំបុកភាគច្រើនគេយកស្រូវចិតច្រូតមកធ្វើព្រោះពេលដាល់ទៅមិនបាក់និងមានរសជាតិឆ្ងាញ់ចាប់ពីយើងសែនក្អូបស្រូវសង្ហែសមាលីស្រាលហើយនឹងរំដួលឆ្ងាញ់ជាងគេរំដួលបាទហើយម្លិះអត់សូវឆ្ងាញ់ដោយរំដួលទេរំដួលឆ្ងាញ់ឆ្ងាញ់យ៉ាងម៉េចស្រួយហើយផ្អែមបាទដូចជាតន់ឆ្ងាញ់ហ្មងវាតម្លៃមួយកំប៉ុង1000ដូចគ្នាបើលក់គីឡូយើងអាចបាន55និង60បាទខែបុកថ្លៃយើងលក់បានដល់60 60អីគេ6000រៀលបាទ1គីឡូ
ចំណែកលោកលៀងប៊ុនលេងរស់នៅក្នុងភូមិឃុំជាមួយគ្នាបានលើកឡើងថាការដាល់អំបុកភិកច្រើនគេចាប់ផ្ដើមអំឡុងខែសីហារហូតដល់ខែកុម្ភៈទើបឈប់និងអាចរកចំណូលចូលគ្រួសារបានគួរសមនៅក្នុងមួយឆ្នាំមួយឆ្នាំនិងបានធ្វើឲ្យជីវភាពកាន់តែសមរម្យទៀតផងកាលដែលបុកដោយដៃនោះមួយថ្ងៃបានប្រហែលជា2តោទេប្រហែលជា20 30 40គីឡូហ្នឹងឯងគិតជាស្រូវណាហើយដល់យើងជឿនក្តឹងមួយថ្ងៃបានដែលជឿនដល់ជើងធម្មតាហ្នឹងបានប្រហែលជា50 60គីឡូហ្នឹងឯងតែឥឡូវយើងប្រើនឹងម៉ាស៊ីននេះអាចបានដល់100ទៅ100ជាងឯដែរតាមយើងខំតិចណាអត់អីទេបងអាចទូទាត់បានទេព្រោះឲ្យប្រេងយើងអស់មួយថ្ងៃប្រហែលជា4 5លីត្រអីទេវាអត់អីទេបើសិនជាវាមានទីផ្សារអាចគេទិញរហូតហើយនឹងមានស្រូវផលិតបានរហូតខ្ញុំប្រហែលជាធ្វើរហូតដែរបងបាទព្រោះឲ្យវាជាមុខរបរមួយវាអាចសមរម្យដែរណា1គីឡូបាន 5,000 ដែរអញ្ចឹងយើងបាន50គីឡូវាបាន 200,000 ដែរសរុបទាំងដើមទាំងចុងណាលោកបានបញ្ជាក់ទៀតថាការប្រើឧបករណ៍ម៉ាស៊ីនបុកគឺមានភាពងាយស្រួលនឹងធ្វើឲ្យការផលិតកាន់តែច្រើននិងត្រូវម៉ួយកំងយកទិញអស់អស់តាមមើលប្រហែលជាពេញនិយមកាន់តែច្រើនជាងមុនផងព្រោះអីខ្ញុំធ្វើដោយដៃតិចតិចហ្នឹងបាក់លក់ជាងឥឡូវហ្នឹងឥឡូវធ្វើដោយម៉ាស៊ីនបានរាប់រយគីឡូដែរតែធ្វើអត់ចង់ទឿនឲ្យម៉ួយហ្នឹងបាទហ្នឹងក៏វាជាការសំណូមពរដែរព្រោះអីយើងអានេះជារបស់ដែលកើតមកតាំងពីជំនាន់មុនមកដែរហើយយើងអ្នកណាអាចដែលដែលនំនេះធ្វើបានក៏ចេះនំនេះធ្វើណាបាត់តែហត់បន្តិចមែនគ្រាន់ថាអានេះវាកម្លាំងចេញពលកម្មបែកញើសបែកអីដែរវាអាចស្រួលខ្លួនស្រួលអីដែរសម្រាប់អ្នកស្រីហាច់សយបានដែលដឹងដែរថាគាត់នឹងក្រុមគ្រួសារចូលចិត្តបរិភោគអំបុកណាឲ្យតែរដូវដាល់អំបុកមកដល់គឺតែងតែរកទិញយកទៅហូបមិនដែលលួសឆ្នាំនោះទេហើយតំបន់ដែលគាត់រស់នៅក៏មិនពិបាកដែររកទិញដែរព្រោះឲ្យតែដល់រដូវកាលប្រជាពលរដ្ឋតែងតែនាំគ្នាដាល់អំបុកលក់ជាហោហែចាខ្ញុំចូលចិត្តហូបហូបជំនួសបាយក៏បានដែរមួយពេលចាលាយជាមួយអំបុកអស់ជាមួយលាយមួយចេកមួយស្ករសមួយដងអីទឹកដងទឹកអីណាចូលចិត្តឃើញគេមកទិញល្ពៅល្ពៅដែរណាចាគេចូលចិត្តហូបតែអត់ទៅលឺស្នោអំបុកដូចឃ្លានដែរអត់លឺសោឃ្លានទេចង់ឲ្យបងប្អូនទាំងអស់ហ្នឹងហូបអំបុកទៅគ្មានមានជាតិស្អីទេអានេះអំបុកបុរាណសុទ្ធបណ្ដោយហ្នឹងអំបុកយើងធ្វើដោយផ្ទាល់ដៃវាគ្មានស្អីថាមានជាតិគីមីគីអីអត់ទេជារៀងរាល់យប់ថ្ងៃពេញបរមីខែកក្កដាប្រជាពលរដ្ឋខ្មែរជាពិសេសអ្នកកាន់ព្រះពុទ្ធសាសនាគឺតែងនាំគ្នាធ្វើពិធីអបអំបុកសំពះព្រះខែជាទំនៀមទម្លាប់ពីដូនតាជារៀងរហូតមកព្រះតេជគុណពំពេចសារវងព្រះគ្រូចៅអធិការវត្តពោវងស្ថិតនៅក្នុងក្រុងបាត់ដំបងមានធរណីកាថាកម្មវិធីអបអំបុកសំពះព្រះខែនេះជាទំនៀមទម្លាប់ប្រពៃណីខ្មែរតែងតែនាំគ្នាធ្វើគ្រប់វត្តអារាមទូទាំងប្រទេសនៅក្នុងគោលបំណងឧទ្ទិសដល់ព្រះបរមពុទ្ធសាសនាបានកើតជាទន្សាយដែលសត្វទន្សាយនោះចូលចិត្តចែកនិងអំបុកនៅតាមវត្តអាត្មាភាពនេះគឺតែងតែប្រកមានកម្មវិធីមួយគឺចូលរួមដោយក្មេងប្រុសស្រីពុទ្ធបរិស័ទជាដើមមានការសូត្រមន្តហែព្រះបរមស្រីកធាតុជាដើមបួងសួងសក្ការឬក៏សម្ដែងធម៌ទេសនារៀបរាប់អំពីដែលព្រះអង្គកើតនៅក្នុងជាសត្វទន្សាយនិងឲ្យមានការដាល់អំបុកអកអំបុកអីលេងជាកំសាន្តចឹងដែរពលនិយាយសរុបសេចក្តីមកទូទាំងវត្តនៅក្នុងប្រទេសកម្ពុជាឬក៏អាចថានៅប្រទេស
ដែលផ្សេងផ្សេងទៀតដែលអ្នកកាន់ព្រះពុទ្ធសាសនាក៏គេអាចធ្វើអញ្ចឹងដែរគូបញ្ជាក់ថានៅក្នុងឆ្នាំ2019នេះស្របតាមការអំពាវនាវរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រជាពលរដ្ឋខ្មែរនឹងនាំគ្នាបរិភោគអំបុកនៅថ្ងៃទី9ខែវិច្ឆិកានៅក្នុងគោលបំណងរួមសាមគ្គីគ្នាការពារជាតិសាសនាព្រះមហាក្សត្រហើយក្រុមការងារនិងអាជ្ញាធរខេត្តក៏បានត្រៀមជាស្រេចនៅក្នុងការរៀបចំនៅពិធីជួបជុំជាប្រវត្តិសាស្ត្រនេះផងដែរ